អ្នកប្រកុំហូចនេះវត្តឆ្វេងឯដកុំហូចតាមតែមាត់អូនថាអេ I'm a bad boy bad boy អាបងខូចប៉ុណ្ណាទៅបញ្ជាអូនថាយ៉ាងនេះពេលប្រកុំហូចឆាតើរញ៉េរញ៉េអាហាចាប់អារម្មណ៍លើស្រីទៅបងធ្វើបែបហ្នឹងបែបនឹងទៅរកឯណាបានមកជិះប្រកំហូចបងមិនដកទេមកជិះប្រកំហូចកាន់លឿនជាងគេមកជិះប្រកំហូចតែសុភាពទេអាចធ្វើជាពួយសាច់ពេលអូនរងងារមកជិះប្រកំហូចនឹងហូចរបស់គេមកជិះប្រកំហូចជាមួយតែអូនទេមកជិះប្រកំហូចមិនសិនទេបងទេមកធ្វើជាកូនក្រៅរបស់បងបានទេ Anyway I'm addicted to the way that you already know I'm a fucking OG everybody say See?